បាទជំរាបសួរប្រិយមិត្តទូរទស្សនិកជនទីគោរពរាប់អានសូមឆ្លើយបំភ្លឺនៃការជនបុគ្គលមួយចំនួនបាទថាឆេះស្ថានីយ៍ទូទស្សន៍ TNM ទូទស្សន៍អនឡាញ TNM ឥឡូវមិនមែនឆេះទេសូមឆ្លើយបំភ្លឺថាដោយសារដាច់អំពូលបាទឥឡូវសាក់សៃរស់នៅនេះខ្ញុំអត់ដឹងទេសាក់សៃរស់គាត់ចង់រាំអំពូលវាបែកខ្ចាយទៅខ្ទាតបែកការភ្លើងហ្នឹងទៅលើសក់លើសក់គាត់អញ្ចឹងគាត់ក៏រលាស់ទៅហើយក៏លុតតែម្ដងទៅឥឡូវយ៉ាងណានោះសូមឲ្យលោកជីតាបកស្រាយផងបាទឥឡូវស៊ីយូយើងបានរៀបចំឡើងវិញហើយបាទបាទនឹងហើយការទីម្សិលមិញឬម្សិលថ្ងៃហ្នឹងគឺថាមានរូបភាពនឹងខ្យល់ខ្ចាយចេញទៅខាងក្រៅតែពិតទៅខាងកម្មវិធីយើងខ្ញុំកំពុងតែផ្សាយធម្មតាប៉ុន្តែវាអកុសលវាដាច់គេថាអំពូលហ្វាផ្ទុះផេះទៅធ្វើឲ្យពិធីករទាំងពីរភ្ញាក់ទាំងអស់គ្នាហើយអំពូលទាំងអស់នោះគឺបានខ្ទាតទៅលើសាឡុងហើយអញ្ចឹងបានខ្ញុំច្អល់ទៅថារត់ហ្នឹងណាគឺដើម្បីឲ្យពលុតភ្លើងកន្លែងសាឡុងហ្នឹងទេហើយមានអ្នកខ្លះថាចុះមិនឆ្លោះគ្នាយ៉ាងម៉េចឬក៏គេចូលបាញ់ដល់កន្លែងហើយអ្នកខ្លះថាអូបាទឆេះខ្ទេចទៅស្ថានីយ៍ហ្នឹងបាទឥឡូវនេះខ្ញុំបាទសូមជម្រាបត្រឡប់ទៅវិញថាថ្ងៃហ្នឹងអត់មានទេគឺហេតុការណ៍កើតឡើងអញ្ចឹងឥឡូវនេះខ្ញុំបានបំពាក់ឧបករណ៍ឡើងវិញហើយអញ្ចឹងបានតែបងប្អូនទាំងអស់ឃើញរូបភាពហើយប្រសើរជាងមុនឆ្ងាយបាទមិនខ្មៅដូចមុនទៀតទេហើយសូមបងប្អូនជួយ comment នៅក្នុងការផ្សាយផ្ទាល់នេះផងឆ្លើយបំភ្លឺទៅបងប្អូនសាធារណជនឲ្យបានជ្រាបថាទូទូអនឡាញ TNM អត់មានអីឆេះធំដុំនោះទេគាត់ថាដាច់អំពូលទេផ្ទុះអំពូលទេអញ្ចឹងយ៉ាងណានោះសូមឲ្យបងប្អូន comment មកថាឥឡូវរូបសម្រស់ខ្ញុំទាំងពីរនាក់នេះតើវាស្អាតដូចធម្មជាតិទេឬក៏យ៉ាងណាសូមបងប្អូនរីគុណដើម្បីស្ថាបនាមិនមែនរីគុណដើម្បីជន់ប្លិចទេហើយក៏សូមអរគុណមិត្តភ័ក្ដិទាំងអស់ដែលតែងតែឆ្ងល់ហើយសួរខ្ញុំនេះបាទវីដេអូបែកធ្លាយនេះបាទមិននឹកស្មានដែរប៉ុន្តែឥឡូវសូមឆ្លើយតបបាទសូមបងប្អូនសាធារណជនទាំងអស់ចេះស្រឡាញ់គ្នារួបរមគ្នាបាទខ្ញុំមានតែប៉ុណ្្នឹងទេលោកយាយបាទនឹងហើយដើម្បីចូលរួមចំណែកឲ្យស្ថានីយ៍ទូទូធានអឹមប្រើប្រាស់រូបភាពកាន់តែល្អជាងនេះសូមប្រិយមិត្តទាំងអស់មេត្តាខមមិនចូលមកថាតើភ្លើងប៉ុណ្្នឹងពណ៌ប៉ុណ្្នឹងតើអាចទទួលយកបានដែរអត់ឬក៏អាចឲ្យដំឡើងឲ្យស្អាតជាងនឹងឬក៏ថាប៉ុណ្្នឹងបានហើយជួយខមមិនចូលមកដើម្បីឲ្យខាងគណៈកម្មការពួកយើងខ្ញុំរៀបចំស្ទីឌីយោឬក៏អំពូលបន្ថែមទៀតបាទរៀបចំទៀតបាទបាទអញ្ចឹងសូមអរគុណដោយសារពេលវេលាមានកំណត់យើងខ្ញុំទាំងពីរនាក់សូមអរគុណចំពោះអ្នកឧបត្ថម្ភកម្មវិធីទាំងអស់ជាពិសេសYoung Pharma Marimer បាទហើយនឹងម្សៅតាលីកោជាម្សៅលាបលើខ្លួនដងខ្លួនកុមារបាទអរគុណច្រើនបាទនៅពេលវេលាដែលបានតាមដានទេសនាទាំងអស់គ្នាហើយសូមបំភ្លឺដូចបានជម្រាបខាងលើអញ្ចឹងបាទសូមអរគុណ